ជំរាបសួរប្រិមិត្តទាំងអស់ជាទីរាប់អានវិលជួបគ្នាសាជាថ្មីដែលនិយមតាមដានព័ត៌មានក្នុងសង្គមយូទូបនិងហ្វេសប៊ុកបងប្អូនប្រិមិត្តទាំងនេះមកតាមដានព័ត៌មានគួរយល់ដឹងមួយទាក់ទងតើបាល់ទាត់មានតាំងពីសម័យកាលណាមានប្រភពចេញពីណាហើយមានដំណើរវិវត្តយ៉ាងណាខ្លះកុំឲ្យខាតពេលយូរបងប្អូនប្រិមិត្តទាំងនេះមកតាមដានលម្អិតទាក់ទងជាមួយនឹងកីឡាបាល់ទាត់ដែលមានដើមកំណើតចេញពីណានិងមានប្រភពមកពីណាជាមួយនឹងខ្ញុំបាទ តាមការស្រាវជ្រាវនិងឯកសារពីសហព័ន្ធបាល់ទាត់ពិភពលោកបានឲ្យដឹងថាកីឡាប្រភេទនេះត្រូវបានមនុស្សបង្កើតឡើងជាយូរលង់ណាស់មកហើយកីឡាបាល់ទាត់បានចាប់ផ្ដើមកំណើតលើភពផែនដីយ៉ាងនេះដែលមានអាយុកាល3000ឆ្នាំហើយកីឡាបាល់ទាត់មានប្រភពកំណើតដំបូងនៅតំបន់អាស៊ីរបស់យើងពោលគឺនៅទឹកដីនៃប្រទេសចិនបុរាណនាសម័យបុរាណកាលគេឃើញកីឡាប្រភេទនេះមានបែបបទត្រឹមត្រូវនិងលក្ខណៈច្បាស់លាស់នៅឡើយពោលគឺសម័យបុរាណនៃប្រទេ
mùi tiếng sông nô lai. Croy chlong cat rob sat the word mouth, kela baltot man manto, the navi bot clay the jay kela baltot canachba, jp seca chap da min ca chap rom chilekana, sakol robot manus jit, jum not robot mui del min ca chap romnik, kukat lak non prote angle near sat the word tip from boon, nung pi kang chung prote barang near sat the word ti da pi near the mai kalo. ចាប់ដើមមានការប្រមូលផ្ដុំគ្នាបង្កើតជាក្រុមកីឡាបាល់ទាត់សម្រាប់ធ្វើការប្រកួតកំសាន្តនៅល្បែងជាប្រជាប្រិយរបស់ពួកគេជាពិសេសក្នុងពិធីបុណ្យប្រពៃណីធំៗតែងតែសង្កេតឃើញក្នុងនោះមានក្រុមមនុស្សប្រុសគ្រប់ៗវ័យចាប់ដៃគ្នាជាគូជាក្រុមប្រកួតប្រជែងជាលក្ខណៈសប្បាយតែប៉ុណ្ណោះក្នុងសម័យកាលនោះហើយដែលការប្រកួតកីឡាបាល់ទាត់នេះចាប់ដើម មានអាជ្ញាកណ្ដាលប៉ុន្តែពួកគេគ្រាន់តែឈរពីខាងក្រៅនិងបញ្ជាកំណត់ឲ្យលេងឬផ្អាកការប្រកួតពោលគឺមានបញ្ហារបួសស្នាមឬបញ្ហាអ្វីមួយតែប៉ុណ្ណោះនោះហើយដែលជាក្តីបារម្ភមួយទាក់ទងជាមួយនឹងកីឡាបាល់ទាត់ក្នុងសម័យកាលនោះនឹងយ៉ាងណាក្តីពាក្យថាបាល់ទាត់ ចាប់កំណើតពាក្យនេះឡើងនៅក្នុងប្រទេសស្កុតឡែននាដើមសតវត្សរ៍ទី15ហើយវិស័យកីឡាបាល់ទាត់នេះក៏បានរីកសាយភាយខ្លាំងទៅកាន់តំបន់អាមេរិកឡាទីនអាមេរិកខាងត្បូងនាសម័យកាលនោះផងដែរតាមការរយៈដាក់អាណានិគមនិងការដោះដូរពាណិជ្ជកម្មផងដែរក្នុងសម័យកាលនោះពួកមាននេះឈានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិមត្តនេះដែលតាមដានពួកមាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា